អូសាឈីមកបដងតើអ្នកមានរឿងអ្វីញ៉ាំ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 បានប្លន់ធនាគារហើយក៏បានលុយធនាគារដែរញ៉ាំមកទៅអីហេហេហេខ្ញុំបានបើកធនាគារមួយហាខ្ញុំមកអូនហាបើកអ្វីកាលពីមុនខ្ញុំបានបើកធនាគារមួយដើម្បីខ្ចីលុយតែឥឡូវខ្ញុំបានត្រូវរលាយបងអស់ហើយព្រោះតែមានជនឆបោកមកបោកប្រាស់ខ្ញុំឆបោកមែនទេតើធនាគាររបស់អ្នកស្របនឹងច្បាប់ដែរឬទេមិនទាន់ស្របច្បាប់ទេព្រោះអីខ្ញុំត្រឹមតែបើកបើមិនទាន់ស្របច្បាប់ទេប៉ុប៉ូលីសរបស់យើងមិនទទួលនោះទេតែនេះលោកគឺជាប៉ូលីសណាខ្ញុំគឺជាពលរដ្ឋដ៏ល្អម្នាក់លោកត្រូវជួយខ្ញុំផងទោះបីជាក្រុមហ៊ុនខ្ញុំទើបតែបើកក៏ដោយតែនេះគឺជាក្រុមហ៊ុនមិនស្របច្បាប់ណាក៏ប៉ុន្តែក្រុមហ៊ុនរបស់ខ្ញុំបានបើកនៅក្នុងក្រុងមួយនេះផងដែរយ៉ាងលោកត្រូវតែជួយខ្ញុំផងនៅក្នុងការដោះស្រាយរឿងក្លាយៗមួយនេះអឺមែនហើយមែនហើយបើលោកប៉ូលីសមិនជួយចាប់ជនឆបោកនោះទេនោះក្រុងរបស់យើងនឹងមានជនក្លែងបន្លំជាច្រើនហើយមែនទេហាមិត្តភក្តិហើយបើថ្ងៃណាមួយវាមកឆបោកយើងទៅយើងមិនញាប់ហើយទៅដឹងហើយអូយខ្លាចមែនតើហើយមើលទៅអូយពិតគួរឲ្យខ្លាចណាស់អូសាឈីសូមស្វាគមន៍មកកាន់ Channel អូសាឈីថ្ងៃហ្នឹងដែរខ្ញុំមកប្រាប់អ្នកនរគ្នាថាខ្ញុំមិនមែនឈ្មោះសាឈីហើយកុំច្រឡំអីខ្ញុំមានឈ្មោះថាសាវប៉ាហើយអ្នកដែលមានឈ្មោះថាអូសាឈីគឺជាមួយពណ៌លឿងដែលមានផ្នែកបេះដូងនៅខាងក្រោយខ្ញុំហ្នឹងហើយអាហ្នឹងมันឈ្មោះថាអូសាឈីអញ្ចឹងទៅអ្នកនរគ្នាកុំច្រឡំទៀតណា។